បាទអញ្ចឹងយើងចាប់ដាក់អរគ្នាបាទ There are 12 tenses បាទមាន12ការ3 main tenses ការមានចំនួន3ធំធំទី1 present បច្ចុប្បន្នកាលទី2 past អតីតកាលទី3 future អនាគតកាលក្នុងនោះមាន4 aspects មាន4ទិដ្ឋភាពបាទចែកជា4ទិដ្ឋភាពបាទអ្នកនរគ្នា1ទិដ្ឋភាពទី1គឺ present past future simple go when we go ទិដ្ឋភាពទី2 present past future continuous was were going am is are going will be goingទិដ្ឋភាពទី3 present past future perfect had gone have has gone we have gone និងទី4ទិដ្ឋភាពចុងក្រោយ present past future perfect continuous គឺ had been going have has been going we have been going បាទនេះគឺការទាំង12ហើយនឹងការចំនួន3ធំធំហើយចែកចេញជា4ទិដ្ឋភាពបាទគ្រប់ទៅ12ការហើយនឹងវីដេអូក្រោយខ្ញុំនឹងធ្វើអំពីការបំបែកកិរិយាសព្ទបាទអញ្ចឹងសូមអរគុណបាទជួបគ្នានៅវីដេអូបន្តបន្ត